បាទអរគុណណាស់ឥឡូវនេះវគ្គដែលទទួលបាននូវភាពសប្បាយរីករាយបានចូលមកដល់ហើយគឺជួបនៅក្រុមកំ pl ៃរបស់ CBS បាទហើយជាការដឹកនាំសម្ដែងដោយលោកតាវីទ័រឥឡូវនេះក្រុមកំ pl ៃត្រៀមខ្លួនរួចរាល់ហើយនៅឡើយតែបងប្អូនកុំឲ្យខាតពេលរីករាយទស្សនាបងប្អូនដូចតទៅជាអញកំដៅលឿនលឿនពេកអញមើលសោះអញមើលតែបងលាហ៊ីញ៉ាំបងលាហ៊ីនេះអញដើមមិនស្ូវបានឆ្ងាយឡើយទៅវែកសក់ហើយវែកហើយបើថាខ្លាច់នេះគេកុំអោយវាវាដៃរវល់កោតងល់ទៅទេអញឆ្លាញ់សក់ណាស់វ៉ៃអញអញអញមិនប៊ីប៊ីចាញ់បោកគេអ្ហ៎ហ៎អញឡើយតាំងពួរមានឈ្នះឈ្នះហ្នឹងអឺលក់ខ្សែក្រវ៉ាត់100,000អញមកអញទិញសួយបាត់ដល់មកនេះអត់ដាក់ខ្សែក្រវ៉ាត់ជាប់ហើយហ្នឹងអើអូមិនសមមិញអើយើងទៅលេងវាមានឈ្នះឈ្នះនោះអូនិយាយប៉ែហ្នឹងកំពុងអង្គុយហូមអំពៅអំពៅដើមវែងហ្នឹងណាហើយធម្មតាអំពៅគេមិនកាប់វាមានស្រួយស្រួយចឹងហើយពុកអង្គុយហូមចឹងអញដើរទៅក្បែរក្បែរពីមុខគាត់ចឹងដល់គេពេលគេបាញ់កាំជុចដាំងទៅក៏ភ្នាក់គាត់យកអំពៅបុកគាត់អញណាច់អញចង់ហោះហ្នឹងអើឡើយអាសាលិតគួរអញផ្អែមផ្អែមអញអញទៅកន្លែងណានោះគឺវល់ច្រឡំអញនៅអំពេញហ្នឹងតាអញថាស្អប់តែមកអំពេញមនុស្សច្រើនដល់ជន់ទៅជើងមើលជើងឡើងថាអត់នោះឲ្យមកឡើងថ្មីចែងអូឯងដាក់ជើងឲ្យគេជន់ណាអត់ទេអញមើលតែអ្នកណាជន់ជើងអញជន់វិញឲ្យអញក្រំពងនេះអញជន់បាក់អស់ពីរទេតាអូហូយអញដាក់ជើងនេះធម្មតាមកអានេះហ៎អញគិតថាថ្ងៃហ្នឹងទៅរោនោះណាយើងឡើងបានមកម្ពិញម្ដងយើងបលែងអូវាសេរីភាពខ្លះទៅអញនៅណាវត្តភ្នំជុំហើយគេរើទៅនៅហ្នឹងអញអត់ដឹងគាត់ថាអញស៊ើបស៊ើបមើលគឺថានៅវត្តភ្នំនៅមានហ្នឹងអេកាលកាលសេរីមុនអាហ្នឹងទួកោកជំនាន់អញរត់ធាក់ក្លោទេអីនៅទួកោកអឺរត់ដល់អឺមឡុកអញត្រឡោកបែកអូអញឆ្ងល់កាលចំនួនអញមកធ្វើសំណងជីកកង់ទៅដល់អាដល់តំបន់ហ្នឹងគឺទាញកោតចូលហ្មងចូលអីហ្មងយកអត់ចង់ចូលទៅប៉ុន្តែអាចកោតវាភ្លឿចូលដល់ហ្មងអញចាញ់បោកគេម្ដងអញមកបងប្អូនអញមកគេស្គាល់អញបក់ដៃបក់ដៃអញចូលភ្លុកគេចាប់អញជាប់គេមលូបអញបានសម្រេចនៅហ្នឹងដល់ឥឡូវមិនហ៎ហៅម៉ូតូជីកទៅហ្នឹងហ្មងមានម៉ូតូណាឯងពីណាគេទេមិនឲ្យមលើកមើលជុំងីអីឡូពូចង់ឡើងគាត់តែសួរថានៅស្រុកយើងមានកราสគេជួសជុលយន្តហោះអត់មើលលូបាត់បាត់អូជើងបងមុតប្រឡាយរស់អ្នកប៉ះហើយអត់មានទេបងអូយចេះតែនេះហៅតោជិះតោណាតោទូតោមកហើយនាំតោនោះក្រោយអាចតដល់នោះអត់ឃើញគេទៅនៅទៅនៅអើអើអ៊ឺចុះមកនេះជីប្រាអីគេអូនតោមែនអូនតោអីអូច
ធូមតូមបើកុំមកចិត្តបងពាក់អូនខ្លាញ់តោឯងខំពូត្រាពូត្រាអញខ្លាញ់តោឯងខំអញណាអត់អីទេខ្ញុំរត់បានតែយប់ទេតោខ្ញុំហើយថ្ងៃគេខ្លាចយប់ដឹកបានតែព្រាយអាអូនឯងជូនពូទៅអញឡើងណាគេនេះណានេះវាធូហើយអបទប់ទឹកហ៎អត់ទេអាធម្មតាយើងមកពីខេត្តអីចឹងណាយើងមកនឹកឃើញថាមកបំពេញគេមានអាកន្លែងគេទទួលអូជីកត្រកវិលហីអញជីប្រុសយុភ្លឺហើយមែនអាកន្លែងគេនាំក្មេងស្រួលអូម៉ាសាចាប់ស្ាយហីមិនអរេខ្ញុំមិននេះមកនេះមកញ៉ៃញ៉ៃនេះវាដៃអញអូទុបទឹកបាត់ជើងហ្នឹងហើយចុចទេចុចទេអត់ទេហែងអានេះភ្លឺអាមាច់តែអញធ្វើមើលហ៎នេះហែនេះហែបាទនេះនេះនេះអូកន្លែងហាត់ប្រាណអើយយំអាងាប់ហើយស្មានហើយបានឡើងយល់នេះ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 អូបាទហ៎អូតតើមើលជន់មកទេ5ថ្ងៃអីអូយខ្ញុំបែរនិយាយមិនអាចចូលយោថាយើងអាមួយសក់វែងអាមួយសក់ខ្លីតែយើងបាទមួយសក់វែងមួយសក់ខ្លីទេអាហ្នឹងដល់ពេលយើងស្រាតខោហើយហើយនេះហេះយ៉ាងនេះបើយោអញអត់យល់អញជើញតែខ្លះគេអៀនមាត់ណាហេពួកឯងទៅស្រាតណាអញខ្លាចថាអញនិយាយអញឆ្លើយថានិយាយអត់មានស្ទីវិធអញពួកអូនឯងនាំទៅហ្នឹងនិយាយទៅណាប្រកាសខ្ញុំហ្នឹងអត់នាំទេទៅណាមើលឲ្យវាឃើញមកអូយល់ហើយគេយកលុយយើងគេយល់ហើយមានទីផ្សារគេហ្នឹងយល់ហើយយល់ហើយវាយល់ហើយអីតោះតោះមកតែឯងច្បាស់ហើយនៅទៅថ្វាយគុំព្រះហើយអូយហ៊ួយឯងត្រូវការអញស្រាទៀតទេអញបង្ហាញផងហ្នឹងហើយមើលថាថ្មីឲ្យវាច្បាស់យោហ៎អេអេញនិយាយថាម៉េចទៀតទេអញមនុស្សគេមានគេខ្មាស់គេដែរអាតោះចឹងទៅណាហើយច្បាស់អត់អីបើឯងចាំប្រាប់ទៅអញអត់មានអញទៅមលប់ប្រុសហើយណាបបមកណាតាថាវិញឈឺមិនមានតាមើលអត់ជឹកឥឡូវតរងក៏យកមិននិយាយគ្នាហើយអញអីទៅដល់អាចកន្លែងយកយកអញជីម៉ូតូមិនស្រួលក៏បើប៉ឹងសោះអញបងលីហីអញឡើងមកបបមកអុយបើតែអាចជីទៅអញរត់តាមហេឡើងមកដប់ខ្ញុំដប់បាន6ណាអូនណែអាយអាយអាលើមកពុកកុំគួយអាលើអាខ្ទួយនោះអាខ្ទួយនោះអត់ចាអានោះអត់ចាចុំធុយខ្ចាក់តម្រៃអីចាដដដដដដដអាឡាអញវល់មកជុំជុំទៅឡើងតែឯឡើងតែឡើងនិយាយច្រើនវាអត់ស្រួលដីនេះផងហែងគួយមកមកអស់អានេះអត់ឆ្លាតអើយហាត់អូយហាត់បលយោលហៃខោអេជុំយោលហៃខោអញគាត់ឲ្យយើឡើងលហៃខោ2ម៉ែត្រនេះហើយអូយមកអញដឹងថាទីតាំងវាហៃខោស្រាប់មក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 អើជប់លៀងបណ្ណេះអាជប់លៀងអាឲ្យដល់ពេលអញអង្គុយមុខឯងតដុសតដុសមានអារម្មណ៍ពីដើមទីទៅហ្មងអាអត់អត់ទៅមុខទៅពោះឲ្យធ្ងន់ពេកចុះពេកទៅរុញមួយទៅរុញមួយប្រហែលខ្សោយមែនអាចរុញមួយចុះអាចបានជីផងហ្នឹងដល់ហើយពូអាដល់ហើយចុះអូអានេះនៅហ្នឹងឯងបាទហ្នឹងចុះអញចុះបោះតែមកហៀនណានេះបណ្ណេះហើយដល់ភ្លាមអូនឯងយកម៉ានឡូវយកម៉ាន
5,000 អូយបាទចឹងឯងប្រាប់អញរត់ណែប្រាប់អញរត់ឯងយក 5,000 ណែបាច់ចាំដឹកអីអានេះគូនមិនទាន់ដល់កែក 5,000 ណាអញអៀនគូនណាពេកចឹងទៅហើយពេកពូននឹងសបោចឹងហ្នឹងហើយហ្នឹងហើយអាឡូវីមកឲ្យចើណាហ្នឹងហើយអូស្អាតស្អាតណាអ្នករត់ទៅដូចវាដឹងទីផ្សារខ្ញុំអស់លុយតាំងទៅនឹងអស់ហានមែន 5,000 អឺអញជួយចាញ់100ជួយអាចាញ់ថានោះចាំប៉ុណ្ណឹងហើយមិនស្មើទៀតអីហើយចាំពេលនេះចាំមិនជួយចាញ់វិញអាយតែចឹងរហូតហ្នឹងទៅនិយាយពេកតាក់តងបានទេហើយខ្ញុំយកលេខខ្ញុំហ៎អត់ទេអត់ទេហើយថាណាទៅទៅពូដឹងផ្លូវដើរហើយនៅហ្នឹងមានណាមានពូចាំមកស្បកមកហើយចំផែលផែលម៉ានហើយផែលម៉ានហើយអូអត់ថ្លៃខ្ញុំ200,000នេះអត់ទេខ្ញុំមិនដែលទេគាត់ថាគេមានប៉ុនមានអីឆ្លងឆ្នាំចឹងអាចនឹងវាឡើងដែរណាវាមិនដែលឡើងតាមឆ្លងឆ្នាំណាត្រៀមលុយឲ្យហើយត្រៀមអើយត្រៀមត្រៀមអើយត្រៀមអញចង់វាចវាចខោហ្នឹងទើបអត់ឃើញគេផងមកហើយមិនឃើញកាចំនួនអញសបក់ដៃស្អីគេដូរទីតាំងទេអឺមកដល់ហើយមកអឺហើយប៉ណ្ណឹងវាគ្មានម៉ានអើយមកលឹងខ្ទេបើគេចុះទៅអញអៀនអៀនអឺមើលអញថាមែនមែនខ្ញុំអានមនុស្សវិញ្ញាណអស់ម៉ាណាមិនញ៉ៃទេហ្នឹងគេដល់គេនិយាយថ្លៃនេះគេនិយាយថ្លៃនេះអូ30,000 2អត់ទេគេថាប៉ណ្ណឹងអត់ទេ30,000អីគេអញទៅបាត់អូទុំអូយមើលតាគៀមអាចបាក់យើងរកអ្នកណារឿងទៀបទៀបនេះខ្ពស់ពេកយើងពិបាកកលតាមអា30,000អាចទ្រាំណាវិញដល់ខ្លៃដល់ខ្ញុំដៃ30,000អត់ទេមិញគេធ្វើដៃឲ្យប្រើអូខេអូខេអូខេអីប្រើអូខេយ៉ាងនេះ30,000គេសួរអំឡៃបានមែន30,000ពីរនាក់ដល់យើអញអញមកយកតែម្ដងអញយកណាយូរដល់ហើយនេះអត់លោល្អល្អអាគេថាលុយយើងអត់គ្រប់ទេនេះគ្រប់អញទៅមុនអាចសួរសួរសួរគេថ្លៃគេឆ្នាតើអស់ហើយណោះអាម្ដងម៉ានស្អីនេះស្អីពូម្ដងស្អីគេប្រហែលនិយាយឲ្យស្រួលបួមកត្រឡប់ត្រឡិនត្រឡប់ត្រឡិនហ្នឹងត្រឡប់ឡិនទៅបាននិយាយផងទំភ្លេចពូហ៎និយាយស្រួលហ៎ស្អីគេនិយាយឲ្យតាន់ស្រួលទេតនៅមួយគ្នាបានស្រួលអូពូសបងខ្ញុំចាំមកកាភ្លើងបែកមុខហ្នឹងឡើទៀតអីគេដឹងហើយវាមិនម៉ានខ្ញុំមិនមែនបលិសណាខ្លាចអីខ្ញុំមិននឹងអីទៅត្រូវទៅខ្លាចពួកឯងខ្ញុំដូចតែគេដូចឯងអញ្ចឹងមកនិយាយស្លៃឥឡូវពួកឯងចង់និយាយពីអីខ្ញុំវាអត់យល់នេះគេអ្នកមុនមិញម្ដងតែ30,000ទេម្ដង30,000ស្អីគេឥឡូវនេះឲ្យដល់40,000មកអូពូហេមិនមកស្យ៉ាខោស្អីមកខ្ញុំហ៎ឡានលុយលុយចំលុយហឺអូញ៉ាត់ស្គាល់លុយនេះបងអើពូថាចរៃសួរបួលអើពូម៉ែញ៉ៃ40,000មកហើយពងនិយាយគ្នាអញអញរបូតខោបដាបដាហើយអាមិនទេមកស្រាក់ខោស្រាក់អីហិចលុយអើអាមុនមិញគេដេកម្ដងតា30,000លុយខ្ញុំឲ្យ40,000នេះយាយក៏មកប៉ះខ្ញុំហ៎ខ្ញុំកាចអូអាម្ដងអាហ៎កាចអាឈួតទេយាយស្រួលបួមចេះស្ដាប់អើយអានេះហិញមើលសត្វស្រាក់ខោស្រាក់អីអុយអញអញមកមកទៀតសហខោទៀតឃើញទេអើអញតថ្លៃគេសិនមើលគេថាស្អីគេគេនេះខ្ញុំមិនយល់ទេនេះបងក៏យល់ដែរឥឡូវតា2,000,000ដាច់មកហេពួកឯងនិយាយស្អីគេយ
យាយគេ40,000ពូឥឡូវប្រហែលណាខ្ញុំចាប់ស្រេតខោនៅមុខដឹងឡាបាច់ពេកខ្ញុំចេះស្រាតហើយចេះស្រាតហើយពូពូអញយសុបួលមកសាច់ប្រហែលចុះចាអាសួរចឹងអាណុកដាប់គ្នាពូរស៊ីយុយរស៊ីយុភ្លើលក់ខ្លួនពូពូអញមកនិយាយចឹងពូហ៎មិននិយាយចឹងនិយាយទៅវាមានអាម៉ោងប្រហែល12ប្រហែលហើយអាទល់ភ្លឺប្រហែលហឺហើយខ្ញុំមិនដឹងរឿងការងារហ្នឹងខ្ញុំមិនដឹងទេអូនអីនិយាយនឹងលក់ខ្លួនអីខ្ញុំយកអត់យកខ្លួនទេខ្ញុំយកតែបន្តិចពូយកតែកែពួយពួយខ្ញុំសួរពួយនិយាយទៅបោះពូខ្ញុំទៅឲ្យតែមកកភ្លៀងឡាជុំកាកាចអូនមកវិញហើយមិនដឹងអីមកវិញហើយយកនេះលឿនណាគេឆ្អល់តគេមកតអញតអញតអញស្រួលនិយាយនេះអូនណែអូនឆ្អល់ឆ្អល់ស្ងួតនៅស្ងួតនៅបាត់ម៉ែបាត់បាត់ម៉ែបាត់ឪស្ងួតអីបងមិនអីហាយខ្ញៀវបានគេគេគេអត់យល់មិនបងឯងឲ្យបានខ្ញុំម្ដងថនតអត់ត្រូវថ្លៃគ្នាសោះបងខ្ញុំអត់យល់ម៉ាសាច់ម៉ាមិនហ្នឹងមកនិយាយភ្លើភ្លើចុះភ្លើមិនគាត់សួរហ្នឹងកាចប្រពន្ធខ្ញុំហ៎ហ៎ប្រពន្ធខ្ញុំហ៎អូរបស់យោភ្លើភ្លើមកចឹងអូនេះវិញបន្តបន្តថ្លៃឯងមកម៉ានមកសាច់ម៉ានយីពូនេះភ្លើភ្លើអូនណាឥឡូវហៅប្រពន្ធគេហីដាក់ដាក់តែណានេះបាទណានេះកូនណាញ៉ាអញនេះឡាមិនឯងកូនចុំមកភ្លើភ្លើមកប្រាប់ភ្លើភ្លើហ៎នៅលក់មកពូមកអូណាភ្លើភ្លើលក់មកពូឯងមកភ្លើភ្លើចឹងសួរខ្ញុំចាក់ឲ្យវាមិនមិនកូនមិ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 នមកសួរខ្ញុំស្អីណា40,000 30,000ណាណាណែអូនឯងកុំវាយតម្លៃមនុស្សសបកក្រៅឲ្យគេឥឡូវសុំសុំទោះឥឡូវអត់ដឹងមែនឥឡូវ3ហ្នឹង60,000អូយអូនឯងភ្លើភ្លើមកចេះហើយមកឈោមប្លុកហ្នឹងប្លុកកន្លែងគេនេះហ្នឹងអាអូនចឹងមិនថាមនុស្សកុំវាយតម្លៃមនុស្សឥឡូវប្លុកទៅណាហោះហើយគ្មានប្រជាជនអត់ឯងមកឈរបានទេហើយខ្ញុំស្លៀកពាក់សិចសៀងមិនវាយតម្លៃគេអាក្រក់មែនអូយសុំទោសមិនគេចាក់ស្អីថាគេអាក្រក់ចរិតគេអន់ឃើញគេស្លៀកខ្លីថាគេស្អីគេរស់ស៊ីអីគេយើងកុំវាយតម្លៃគេមើលគេស្បោកក្រៅមែនអាអូនម៉ូតូទៅវាថាមកកន្លែងហ្នឹងវាមានអាកន្លែងគេនឹងស៊ីអីចឹងអញ្ចឹងកន្លែងហ្នឹងសម្រាប់តែកន្លែងហ្នឹងឯងអញ្ចឹងអញ្ចឹងប្រជាជនធម្មតាគេមកលេងបានទេចុះដើរអីបានតាមសិទ្ធិសាធារណៈដែលលេងបានចឹងអាដល់ចុះឥឡូវចេះទៅមើលសិនចានេះបងរបស់ឯងចេះហើយមិនយកវាបានហ្មងអត់មានអីទេអត់មានអីទេអត់ទេបើចង់ថាយើងបង្រៀនកូនចេះរកស៊ីមកណាតោះមកមកស្រាប់យកស្របួលកុំមើងងាយឥឡូវបើសុំទោសខ្ញុំសុំទោសខ្ញុំតែហាប់នេះមកចាប់ឥឡូវសឹងឥឡូវប្រពន្ធខ្ញុំតែហាប់នេះមករើចាប់រើគុកឡើយបាទបាទសុំទោសបងឥឡូវសួរប្រពន្ធបងកូនបងមែនប្រពន្ធខ្ញុំកូនខ្ញុំឥឡូវបងឯងប្រមាណអេភ្លេចភ្លើមកចេះអស់ជំនឿរកកន្លែងចប់អត់ឃើញឡើយបាទអរគុណច្រើនដល់ក្រុមកម្លាំងរបស់ស៊ីថ្លៃទាំងឯងទៀតបាទកម្មវិធីអូឡតេចាប់ដើមពីដំបូងដល់ពេលនេះសិនបាទទីបញ្ចប់ទៅហើយបាទបាទនេះគេហៅថាកុំមើងងាយសបកក្រៅពេលខ្លះយើងឃើញគេឧទរនារីខ្លះគាត់ឆ្លាញ់សាក់គាត់ចាក់សាក់ចាក់អីលេងហ្នឹងគេថានេះវាយតម្លៃគេចឹងណាឬសបកក្រៅមិនអាចវាយតម្លៃគេបានទេហ្នឹងហើយណាដូចគ្នាធាត់ចឹងគេថាគ្នាអីណាអរគុណសន្យាជុំនេះសប្តាហ៍ក្រោយតាមពេលលេងដំណោះដដែលបាយបាយ